ត់អត់ដឹងអីដល់ខំទៅជួយតាមវាចិត្តវាស្ទុះប្រលែងស្អាតចោលវាស្ទុះខំយើងគ្រប់ខំគ្រប់ទៅវាក៏គេសាច់បោវ៉ាទៅវារត់ប្រៃត្រឡប់ប៉ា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 ចាប់តាំងដល់ពីលើជួយដាក់ក្បាលអាយ៉ាចាស់ម៉ាក់មិនទៅជួយដាក់លើក្បាលសិនអើយស្អាតវាផឹកអើយតាអូយលោកអូយអាចស្មាក់អាចស្វាងអូយជាអាចមនុស្សទៀតស្មោះនោះយ៉ាវាក្លែងទៅខូចម៉ែសាច់ជួយអាចដាក់បានអីប្រូតពេញអូយជួយមិនជួយតែអង្គនេះដើរអោនអោនវាហៀពេញមួយក្បាលយកស្រាវាចោលមិនយកចោលទេជួយកាន់វាហើយអាកំប៉ុងអាហ្នឹងអាយើងកំប៉ុងជួរកែវជួរមិនកែវចេះហើយវាកាន់ទៅវាវាបត់ទៅវាផ្អៀងមួយចោលទុកវាបាទជួយទុកវាទៅវាមិនវាស្មានយើងទៅដើមទៀតផឹកហ៎វាម្លែងអាហ្នឹងចោលយើងស្ទុះមកខំយើងបណ្ដោយណាយោប៉ាអត់លំផោឆៃឲ្យជួយគេមកជួយទៅវារត់វាខឹងវាឡើងទៅលើមកចាប់ទៅវាឡើងទៅក្បាលតាមមកជិះដាក់ដាក់ចិត្តដាក់ចំយើងហ្មងចិត្តពីលើមកចំយើងមកចំម្នាក់ហ្នឹងមកចាំតែយើងណាទៅវាខំហើយហ្នឹងបើវាខឹងវាខ្លាំងណាហើយស្វាយចេះដូចមនុស្សណាម៉ែណាតែបើវាតែចំហ្នឹងណាវាចំបានរបស់វាអីចឹងយកលោកអីចំណាចៃណាhers is like black cat mean rope ដែរហ្នឹងវាដឹងវាស្ទីអីវាមិនដាច់ដោះខ្លួនហ្នឹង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 ចាប់ដល់ចាក់ស្រោចវាវាក៏ពុកវាកាន់ទៅវាអត់ចេះកាន់ទៅវាជាខ្វាតតែដល់វាកាន់ទៅវារៀងស្អៀងចេះដល់ហើយយើងទៅកាន់តរងឲ្យវាចេះប្រលែងចោលស្ទុះមកខាំបណ្ដោយជួយស្អាតដល់ហើយប្រលែងក្នុងប្រុសក្នុងស្រីអឺអាគេគ្រប់គ្នាទីទៅវាកាន់ចេកបោះឲ្យវាស៊ីយើងទៅដល់ឃើញវាអង្គុយទៅចេះអើយហើយធំអាអុយញ៉ាំណាស់តោះឈ្មោះមើលមុខនេះលោកតោតអោបកអញ្ចឹងហ្នឹងអូស្រែកបាសដៃបាសបាទអត់ខាំហ្នឹងវាអោបកយើងមុខយើងអញ្ចឹងណាគេនៅនោះគេដាក់ស្វាចោលទៅទេហ្នឹងគេមានដៃត្រូវអីវាហើយតើអាកូនមិញឯងអាទូជាងគេហ៎វាកាន់ស្អីគេវាមកឆក់ប្រត់ហើយវាចាប់ស្រាតខោចាប់ស្រាប់ទៅតាក់ខោទៅវាពំខោយកពំចង់សេកខោបាន